ស់នេះដៃគូអេយ៉ានុតបាទជួបគ្នាថ្ងៃស្អែកមកទីទីថ្លឹងកឡូបងប្អូនត្រៀមឡើងកឡូហើយអូខេបាទបាទបាទពីដងដៃគូអេយ៉ានុតអូនដៃគូអេយ៉ានុតនេះអីដៃគូហុនកនគុណខ្មែរយេថ្ងៃនេះឡើងកឡូហើយស្អែកចាប់ដើមប្រកួតម៉ោង8យប់បងប្អូនម៉ោង8យប់បាទនេះកីឡាករនេះដៃគូអេយ៉ានុតបាទហើយនេះដៃគូហុនកងបាទហុនកងគឺមកអឺ